ចាសសូមអនុញ្ញាតគោរពជម្រាបសួរចា៎នាងខ្ញុំឈ្មោះឌីសាវផាន់គឺជាគ្រូបង្រៀនថ្នាក់ទី4នៅសាលាធម្មសាគម្ពីរក្រុងក្រុងកំពង់ឆ្នាំងខេត្តកំពង់ឆ្នាំងចាសសូមស្វាគមន៍កូនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនពីចម្ងាយជាមួយអ្នកគ្រូចាសតើកូនកូនសុខសប្បាយជាទេហើយមានការដឹករលឹកមកដល់អ្នកគ្រូដែរឬទេកូនចាសចំណែកអ្នកគ្រូវិញគឺមានការដឹករលឹកកូនហើយនឹងមានសុខទុក្ខជាធម្មតា ចាអរគុណច្រើនកូនទាំងអស់គ្នាចាដោយសារតែស្ថានភាពនៃជំងឺ Covid-19 នៅក្នុងពិភពលោកក៏ដូចជាក្នុងប្រទេសកម្ពុជាពុំតាន់មានភាពស្ងប់ស្ងាត់ដូចឡើយដូច្នេះអ្នកគ្រូនៅតែបន្តការបង្រៀនពីចម្ងាយទៅដល់កូនកូនទាំងអស់គ្នានៅកូនណាឲ្យកូនកូនទាំងអស់គ្នាអាចចូលរួមរៀនជាមួយអ្នកគ្រូបានតាមរយៈប្រព័ន្ធសັບស្ាយដូចជាអឺទូរទស្សន៍តតក2ចា Wikitv និងបណ្ដាញសង្គមផ្សេងៗដូចជាគេហទំព័ររបស់กระทรวงចា គ -com <Claire> ្រូ Cambodia YouTube Facebook និងប្រព័ន្ធផ right ្សព្វផ្សាយផ្សេងផ្សេងទៀតជាច្រើនចាអរគុណកូនមុនពេលដែលកូនបន្តក៏រៀនជាមួយអ្នកគ្រូ compleix ធ្វើអនាម័យនៅកូនណាកូនត្រូវតែលាងសម្អាតដៃឲ្យបានស្កប់ជួនចាជាមួយនឹងជែលប្រាក់អាល់កុលសាប៊ូឬក៏ទឹកស្អាតជាពិសេសនៅពេលដែលកូនចេញទៅក្រៅផ្ទះ complete ក្នុងការពាក់ម៉ាស់ការពៀលខ្លួននៅកូនណា អរគុណច្រើនកូនតើកូនកូនទាំងអស់គ្នាបានត្រៀមខ្លួនហើយឬនៅក្នុងការរៀនជាមួយអ្នកគ្រូចា៎កំ pleks សំប្រយ័ក្សសិក្សាណាកូនណាអរគុណច្រើនទាំងអស់គ្នាចា៎អរគុណកូនសំប្រយ័ក្សសិក្សាដែលកូនត្រូវត្រៀមសម្រាប់រៀនជាមួយអ្នកគ្រូមានដូចជាចា៎សិស្សភាសាខ្មែរថ្នាក់ទី4ចា៎កូនត្រូវមានប្រដាស់ព្រៀងមានសភ័យការផ្ទះមានប៊ិកខ្មៅដៃបន្ទាត់ណាកូនណាចាមានកដារឈ្នួនចាក់ដីសឬក៏ធ្វើ នឹងសំប្រែកសិក្សាផ្សេងៗទៀតកូនទៅដាក់ក្បាលខ្លួនហើយណាកូនណាអរគុណច្រើនកូនថ្ងៃនេះអ្នកគ្រូរំយកមេរៀនថ្មីមួយទៀតមកបង្រៀនកូនចាសុំកូនចូលរួមរៀនជាមួយអ្នកគ្រូដាវយកចិត្តទុកដាក់ណាកូនណាចាចាំបន្តក៏រៀនជាមួយអ្នកគ្រូមកកូនចាកូនអាចបើកមើលទំព័រមួយអ្នកគ្រូបានណាកូនណា ចា៎អរគុណកូនសុំធ្វើការជួបអានជាមួយអ្នកគ្រូមុខវិជ្ជាភាសាខ្មែរឆ្នាក់ទី4មេរៀនទី8សន្ឋានដីប្រទេសយើងការស្ដាប់ចា៎ការស្ដាប់អញ្ចឹងមុននឹងបន្តចូលមេរៀនថ្មីអ្នកគ្រូសុំធ្វើការរំលឹកមេរៀនចាស់កូនថាតើការស្ដាប់ថ្ងៃមុនកូនរៀនអំពីអីបងបានរៀនអំពីអីកូនការស្ដាប់ថ្ងៃមុនមេរៀនយើង គឺជំងឺផ្ដាសាយថ្មី AX1 and 1មែនទេកូនចាកិច្ចការផ្ទះហ៎កូនមានកិច្ចការផ្ទះទេចាអ្នកគ្រូចាំថាអ្នកគ្រូមានដាក់កិច្ចការឲ្យកូនធ្វើនៅកូនណាសូមកូនយកសៀវភៅកិច្ចការឡើងហើយយកខ្មៅដៃមកផងដើម្បីធ្វើការផ្ទឹងចម្លើយជាមួយអ្នកគ្រូ បងប្អូនទាំងអគ្នាអានកិច្ចការជាមួយអ្នកគ្រូនៅកូនណាចាកិច្ចការនៅផ្ទះតាកូវីដ19ជាជំងឺឆ្លងឬទេជាជំងឺឆ្លងអត់កូនចាតាកូនអាចការពារខ្លួនកូននិងអ្នកដទៃពីការឆ្លងកូវីដ19បានឬទេចររោគវិធីការពារឲ្យបានយ៉ាងតិច5ចំណុចចា ចង់កូនអ្នកគ្រូសង្ឃឹមថាកូនកូនទាំងអស់គ្នាបានធ្វើគេកម្មប្រទេសនេះហើយនៅកូនណាចាតោះចាប់តាមឆ្លើយជាមួយអ្នកគ្រូផ្ទៀងផ្ទាត់ចម្លើយជាមួយអ្នកគ្រូកូនអញ្ចឹងយើងដឹងរួចហើយចា Covid 19ជាជំងឺឆ្លងនៅកូនណាចា Covid 19គឺជាជំងឺឆ្លងចាហើយកូនអាចការពារខ្លួនកូននៅអ្នកដតៃបាននៅកូនណាចា អាចការពៀបានតាមវិធីអីខ្លះកូនទៀងជាមួយអ្នកគ្រូមើលតោះទៀងជាមួយអ្នកគ្រូកូនអញ្ចឹងអ្នកគ្រូដាក់កាត់យកតែម្ដងចំឡាយគូវីដ19ជាជំងឺឆ្លងកូនអាចប្រា៎ពីខ្ញុំឬក៏យើងនៅកូនណាចាយើងអាចការពៀខ្លួនឯងនិងអ្នកដទៃពីការឆ្លងគូវីដ19បានចាអញ្ចឹងចូលដល់ការការពៀ ក minn tra, ារការពៀខ្លួនឯងនិងអ្នកតន្ត្រីពីការឆ្លង Covid-19 ថាការការពៀមួយហ្នឹងមិនត្រូវមិនត្រឹមតាការពៀខ្លួនឯងមិនអោយឆ្លងទេក៏ប៉ុន្តែអ្នកតន្ត្រីក៏មិនអាចឆ្លងបានដែរណាកូនណាចាអញ្ចឹងតាមវិធីអីខ្លះត្រូវលាងសម្អាតដៃជានិចឃើញទេកូនការលាងសម្អាតដៃគឺជាចំណុចមួយដែរសំខាន់ណាស់ចាលាងសម្អាតដៃលើពេលណាខ្លះចាក្រោយពេលក្អកកណ្ដាស់ចាពេលក្អកកណ្ដាស់ហើយកូនលាងដៃ ចានៅពេលដែលមើលថែអ្នកជំងឺចាប្រសិនបើកូនជាប់ក្នុងការមើលថែអ្នកជំងឺកូនត្រូវតែលាងសម្អាតដៃផងកូនណាចាក្រោយពេលប្រាស់ប្រាស់បន្ទប់ទឹកចាបន្ទប់ទឹកបើមិនជិបន្ទប់ទឹកផ្ទះយើងតែអត់មានអ្នកជំងឺកូវីដអត់សូវហ្មងទេតែបើមិនជិកូនទៅបន្ទប់ទឹកសាធារណៈអីចឹងណាយើងមិនអាចដឹងថានៅតាមអ្នកកើតកូវីដ19ដោយសារมันឃើញរូបសញ្ញាគេបានទេមែនទេកូនចាអញ្ចឹងកូនត្រូវប្រយ័ត្ន ក្រ uhm ៅព <motsife> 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 េលដែលប៉ះពោះផ្តល់ជាមួយសัตว์ចាសសัตว์ចាសក៏អាចធ្វើឲ្យកូនឆ្លងគ្វី19បានដែរចឹងប៉ះពោះផ្អល់ឲ្យកូនត្រូវលี้ยงសម្អាតឲ្យស្អាតមុនកំឡុងចាសមានថាមុនពេលកំឡុងពេលនិងក្រោយពេលរៀបចំអាហារញ៉ាំណាកូនណាមុនពេលដល់កូនញ៉ាំអាហារលี้ยงសម្អាតដៃចាសពេលដល់កំឡុងពេលដល់ដូចគ្នារៀបចំអាហារទៅលี้ยงសម្អាតដៃហើយក្រោយពេលក្រោយពេលញ៉ាំឬក្រោយពេលរៀបចំអាហារក៏កូនត្រូវលាងសម្អាតដៃដែរ ចានេះគឺជាវិធីទាំង5តើអ្នកគ្រូឲ្យកូនរកហើយកូនអាចរកបានចំណុចផ្សេងពីអ្នកគ្រូក៏បានដែរណាកូនណាបន្តតាមចំណុចផ្សេងៗទៀតអរគុណច្រើនកូនទាំងអស់គ្នាអ្នកគ្រូគិតថាកូនបានផ្ទៀងចម្លើយជាមួយអ្នកគ្រូហើយហើយណាកូនណាអញ្ចឹងយើងនឹងបន្តចូលទៅដល់មេរៀនថ្មីចាមេរៀនថ្មីថាតាមេរៀនពេញថ្ងៃនេះនឹងរៀនអំពីអ្វីណាតាបានរៀនជាមួយអ្នកគ្រូកូនចាអ្នកគ្រូមានរូបភាពមួយបង្ហាញជូនកូនកូនមើលទីមើលកូនថានឹងរូបភាពនឹងកូនឃើញអីខ្លះ ចាមានច្រើនណាកូនណាមានដំណាំដាំដោនៅលើទីតាំងសន្តានដីផ្សេងផ្សេងគ្នាមែនទេកូនចាមើលរូបភាពនេះកូនមានស្រូវពោតដំណាំជូកចានឹងមានដំណាំផ្សេងផ្សេងទៀតជាច្រើនមែនទេកូនចាអញ្ចឹងបើសិនជាតកតងជាមួយនឹងការធ្វើខ្សែចំការអញ្ចឹងគេឲ្យឈ្មោះថាអីកូនការធ្វើខ្សែចំការគេឲ្យឈ្មោះថាកសិកម្មមែនទេអញ្ចឹងផលដែលបានមកពីការធ្វើខ្សែចំការគេឲ្យឈ្មោះថា ផលកសកម្មអញ្ចឹងថ្ងៃនេះមេរៀនថ្មីរបស់យើងការស្តាប់និងរៀនអំពីចាផលកសកម្មនៅកម្ពុជាចាអរគុណកូនកូនសំអានចំណងជើងជាមួយអ្នកគ្រូណាកាស្តាប់ផលកសកម្មនៅកម្ពុជាអញ្ចឹងកូនចូលពាក្យកសកម្មហើយ ការធ្វើស្រ័យចំការມັນចឹងហើយកូនឯងចាអញ្ចឹងផលបានទទួលពីការធ្វើស្រ័យចំការគេឲ្យឈ្មោះថាផលកសិកម្មអញ្ចឹងតាផលកសិកម្មនៅកម្ពុជាយើងមានអ្វីខ្លះទៀតបន្ថែមទៀតចូលរួមរៀនបន្តជាមួយអ្នកគ្រូណាកូនណាដោយយកចិត្តទុកដាក់ចាអរគុណកូនឯងបើកសុភើតំពលទី110បានកូនណា ក្រាច់មើផ្សំបដាបដានៅតំបតី110ចានិកូសំបកគិកាចៅសិនកូនទុកសិនសឹមសង្ឃឹមថាកូនបានធ្វើការកែហើយណាផ្ទឹមរត់ជាមួយនិកូហើយឯកូនចាគាត់បែររមើរូបភាពកូនណារូបភាពនិកូបង្ហាញជូនកូនមិញ ឆ្លងតាមរូបភាពនេះកូនអាចនិយាយតិចមកកូនថាតាក៏បានឃើញអ្វីខ្លះអាននិយាយពី៣លម្បាសមកណាកូនណានិយាយពីនំមកពីផ្ទះហ្នឹងមកកូនមើលបណ្ដាលនិយាយបណ្ដាលចា៎តាមការសង្កេតរូបភាពកូនអាចនិយាយជាលម្បាសបានណាកូនណាក៏បានឃើញអីខ្លះនៅក្នុងពតទី110កូនឃើញតិចកូនគឺកូនឃើញសំណួរមែនទេ ចាកូនเคยមានសំណួរចង់សុំកូនចូលរួមអានមុនអ្នកគ្រូកូនចਾរួមអានមុនអ្នកគ្រូ តំពួទី110ដល់កូនណាកូនអានកូនតោះចាប់ដល់អានសំណួរជាមួយអ្នកគ្រូចូលអ្នកឆ្លើយនឹងសំណួរ ចាអ្នកហ្នឹងគឺសម្តៅទៅលើកូនទាំងអស់គ្នាណាចាសំណួរទី1សួរថាតើជនជាតិភៀតតិចរស់នៅឯណាចាកុំរុះភាពហ្នឹងកូននេះគឺជនជាតិភៀតតិចស្អាតស្អាតណាកូននេះចាសំលៀកបំពាក់ពួកគាត់ណាយ៉ាងមិនដែរស្អាតអីកូនចាសំណួរទី2តើពួកគេប្រកបរបរអ្វីអញ្ចឹងពួកគេសម្តៅលើណាកូនចាពួកគេសំដៅទៅលើជនជាតិភៀតតិចអញ្ចឹងសំណួរមានន័យថាតើជនជាតិភៀតតិចប្រកបរបរអ្វី ខ្លះចាអ வை ខ្លះអញ្ចឹងមិនពុំមានមានមុខរបរតែមួយណាគឺមានច្រើណាកូនណាចាទី3តាប្រជាជននៅវាលទំនាបដាំដំណําអ வை ខ្លះនៅពេលទឹកស្រោអញ្ចឹងមានរដូវទឹកស្រោនិងនឹងទឹកដំណើណាទឹកដំណើណាអញ្ចឹងនៅពេលទឹកស្រោតាប្រជាជននៅវាលទំនាបដាំដំណําអ வை ខ្លះចាទី4តាកសិកររស់នៅក្នុងរៀបដាំដំណําអ வை ខ្លះ កូនជិលពាក្យកសកយកូនអ្នកធ្វើស្រែចំការណាកូនណាចាទី5តាដំណាំហូបផ្លែអ្វីខ្លះដែលអ្នកចូលចិត្តអ្នកហ្នឹងគឺសំដៅទៅលឺកូនសំលូចង់សួរថាតាដំណាំហូបផ្លែអ្វីខ្លះដែលកូនចូលចិត្តញ៉ាំណាកូនណាចាប្រាំមើលតាគេយកកៅស៊ូនិងកាខ្វេទៅលក់នៅឯណាម្ដងទៀតតាគេយកកៅស៊ូនិងកាខ្វេទៅលក់ឯណាចា កូនស្គាល់ដំណកស៊ូអត់បើសិនជាមិនធ្លាប់ស្គាល់កូនធ្លាប់បានឃើញតាមរូបភាពឬឃើញតាមរូបភាពតាមទូរទស្សន៍ឬតាមសាភើផ្សេងៗណាកូនណាចាឯកាខ្វេអ្នកគ្រូកថាកូនស្គាល់ហើយចាទៅលក់នៅឯណាទៅលក់ឯណាណាកូនណាអ arc ូនច្រើនបន្ទាប់ពីកូនបានអានសំណួរជាមួយអ្នកគ្រូហើយអ្នកគ្រូនឹងមានអត្ថបទមួយ សុំកូនព្រមផ្ទៀងផ្ទាត់នឹងការស្ដាប់ជាមួយអ្នកគ្រូណាកូនណាបន្តពីស្ដាប់ជាមួយអ្នកគ្រូហើយអ្នកគ្រូលោកអាយកូនចូលរួមឆ្លើយជាមួយអ្នកគ្រូចា៎ក្នុងកំឡុងពេលស្ដាប់កូនអាចធ្វើការកត់ត្រាចំណុចសំខាន់សំខាន់ដែលកូនត្រូវឆ្លើយនៅពេលបន្តិចទៀតនេះចា៎អរគុណកូនចាប់ផ្ដើមជាមួយអ្នកគ្រូស្ដាប់ណាចា៎មេរៀនទី8ផលកសិកម្មនៅកម្ពុជាមើលភ្នំភំថេងរ៉េងសរណោះ មលព្រៃល្អស្រស់ក្រុកទឹះទីជន់ចិត្តភាកតរសមូលមីចិនចំជីវីត្រាប់ដូនតាមកดำស្រើពូតលងសណ្តែកផ្ដាល់ផាល់ល្អឯកកប់ចដាប្រមលផាល់ទុកស្រាច់កាណាជួបជុំគ្រូសាររំរបាំ បងប្អូនរសនៅវិលទំនៀមនាំគ្នាប្រង់ប្រៀបពូចដំណាំពោតសណ្តែកដងកបាស់ឆ្នាំទៅតាមចំណាំមិនឲ្យឃ្លាតព្រោះខ្លាចហួសពេលផុតរដូវតวนដីសនៅរបបជីជាតិក្រ ாய் ពេលទឹកស្រោចខំខ្មីខ្មាន ដំដោះតតទៀតមិនកន្តើយឯកសកោនៅខ្ពងរៀបក៏ត្រូវប្រុងប្រៀបមិនបណ្ដោយកាលណាភ្លៀងធ្លាក់ជោកជុំហើយប្រជាយើងអើយត្រូវមនីមនីភួរសដកស្ទូងតាន់ដើមដៃមិនគិតយកថ្ងៃក្តៅរងា ទួ່ນឿយហត់ខ្លាំងក៏ពុះពៀមនុស្សគ្រប់គ្របគ្នាប្រឹងទាំងអស់នៅដំបានភ្នំភៀអេសានដីពិតជាមានជីជាតិខ្ពស់អាចដាំកៅស៊ូបានលូតលាស់សាវម៉ៅទុរេនតែការខ្វេសម្រាប់នាំចេញក្រៅប្រទេស គុណភាពពិសេសល្អលឺគេព្រោះជាភោគផលពីរស្រុកខ្មែរឃើញហើយត្រូវតែទិញកំខាននេះជារបរកសិកម្មស្ទុំដកដុះដាំចាំជាប់៥ទាញយកភោគផលផ្ដាល់ឲ្យបានមនុស្សគ្រប់ភូមិស្ថានខេមខสานអើយ ចាមកដែរកូនទ ja, ាំងអស់គ្នាស្ដាប់ត ón ទេកូនជីអត្តប័តកំណាបណាកូនណាចាអរកូនម្ដងទៀតណាស្ដាប់អ្នកគ្រូម្ដងទៀតប្រសិនបើកូនអត់សូវច្បាស់ complext ណាកត់ត្រាចំណត់នេះកូនត្រូវឆ្នោយសំណួយជាមួយអ្នកគ្រូផលកសិកម្មនៅកម្ពុជាមើលភ្នំធំថេងរែងស្រណោះមើលព្រៃល្អស្រស់គ្រប់ទឹស្ទីជន់ជាតិភៀកតាច់រស់មូលមីចិនចំជីវីត្រាប់ដូនតា បកដាំស្រើពូតលងសំដែកផ្ដាល់ផលល្អអាយគបចិតដាប្រម োল ផលទុកស្រាច់កាណាជួបជុំគ្រួសាររមរបាំបងប្អូនរស់នៅវាលទំនៀមនំគ្នាប្រុងប្រៀបពូចដំណាំពូតសំដែកលងកបាស់ធ្នាំទៅតាមចំណាំមិនឲ្យឃ្លៀតព្រោះខ្លាចហួសពេលផុតរដូវតន់ដីសល់នៅប្រព័ន្ធជីជាតិ ក្រោយពេលទឹកស្រោចខំខ្មីខ្មៀតដាំដុះតទៀតមិនកន្តើយឯកសិករនៅក្នុងរៀបក៏ត្រូវប្រុងប្រៀបមិនបណ្ដើយកាលណាភ្លៀងធ្លាក់ជោកចំហើយប្រជាយើងអើយត្រូវមនីមនីខ្ជួររាស់ដកស្ទុំទាន់ដើមដៃមិនគិតយកថ្ងៃកដៅរងាទោះនឿយហត់ខ្លាំងក៏ពុះពៀរ monu krup krup khnie prang teang os neu dam bon phnom phie aisan dai pat chemien chi chit kpuah aach dam kausou baan lut loh sauv mau ren tae ka kwe samrab nom chen krau prateh konapheap piseh loh leuh ke pruoch che phok phal pi srok khmae khoen hay trau tae ting kamkhan nih che robak akasakam ស្ទុំដកដុះដាំចាំជាប់៥ទាញយកភោគផលផ្ដាល់ឲ្យបានមនុស្សគ្រប់ភូមិស្ថានខសេមខ្សានអើយចាអរគុណឆ្នាំកូនទាំងគ្នាយ៉ាងមិនដែរបន្ទាប់ពីស្ដាប់នេះគ្រូអានអត្តបទផលកសិកម្មនៅកម្ពុជាអត្តបទកំណាមអរគុណណាចំនួន2ដងអាន2ដងតែកូនបានទទួលខ្លឹមសារទេសម្រាប់ការនេះចម្លាយខ្លឹមសារឆ ாய் តបជាមួយនឹងសំណួរកូនចា បាទចាប់ផ្ដើមធ្វើការវាយតបចម្លើយជាមួយអ្នកគ្រូកូនកុំឆ្ងល់ហើយមែនទេចាធ្វើការវាយតបចម្លើយជាមួយអ្នកគ្រូណាកូនណាដោយសំខែបសំខែបមកក៏វិញពេកទេដោយសារពេលវេលាយើងមានកំណត់ណាកូនណាអរគុណចាន់កូនទាំងអស់គ្នាចាប់ផ្ដើមសំណួរទី1សារឡើងវិញតើជនជាតិភៀតតិចរស់នៅឯណាចឹងឆ្លងតាមការស្ដាប់២ដងជាមួយអ្នកគ្រូចាចឹងកូនគិតមើលឆ្លើយជាមួយអ្នកគ្រូថាតើជនជាតិភៀតតិចរស់នៅឯណាកូន ចាចំឡាយផ្ទៀងតតជាមួយអ្នកគ្រូមើលកូនមកក៏បានកត់ត្រាទុកទេចាគឺរុនៅតំបន់កំពង់រៀបណាកូនណាចំឡាយគឺតំបន់កំពង់រៀបឬក៏តំបន់ព្រៃភ្នំចាតំបន់កំពង់រៀបនិងតំបន់ព្រៃភ្នំណាកូនណាមិនដាច់កូនចម្លើយត្រូវមួយអ្នកគ្រូអេ ឲ្យកត់តាមអ្នកគ្រូមើញកត់ត្រេចំណុចដែលត្រូវឆ្លើយណាកូនណាចាផ្ទៀងតំបន់គពងរៀបតំបន់ព្រៃភ្នំគឺនៅខេត្តណាកូនមណ្ឌលគិរីរតនគិរីណាកូនណាចាសំណួរទី2កូនតើពួកគេប្រកបរបរអ្វីខ្លះចាបន្តពិស្ដានអូនគិតបន្តិចមើលហើយឆ្លើយបណ្ដើមកកូនតើជំនឿជាតិភៀតតែតើពួកគេនឹងគឺជំនឿជាតិភៀតគាត់ប្រកបរបរអីខ្លះកូន ចាចំឡាយបានហើយនៅកូនគឺដាំស្រូវចាពោតល្ងស្រដែកណាកូនណាក៏ប៉ុន្តែបបដីดําណាចាបបដីดําអឺគឺជាប្រពៃនេះដែលតតាំងពីដូនតាមកណាកូនណាចាដាំស្រូវពោតល្ងស្រដែកអរគុណកូនសំណួរទី3តាប្រជាជននៅវាលទំនាបដាំដំតាមអ្វីខ្លះនៅពេលទឹកស្រោចំឡាយកូន កូនគិតមិនតិចមកកូនចាចម្លើយជាមួយអ្នកគ្រូមកកូនមកគឺដាំដាំឲ្យខ្លះកូនដាំពោតសណ្ដែកល្ងកបាស់ធ្នាំធ្នាំអីកូនធ្នាំជក់ណាកូនណាចាយកឃើញធ្នាំយកច្រឡំថាធ្នាំអឺ ឆ្នាំ8អ៊ីមែលនេះណាកន្លែងហ្នឹងគឺពពតសណ្ដាយលងក្របាសឆ្នាំជក់ណាកូនណាចាសំណួរទី4កូនតាកសិកររស់នៅក្នុងខ្ពងរៀបដាំដំណាំអ្វីខ្លះចាកូនគិតតិចមើលខ្ពងរៀបដាំដំណាំអីទាំងអស់គ្នាតានេះគ្រត់តําសេចម្លើយចាំគិតមើលកូនតាដាំដំណាំអីខ្លះកូននៅក្នុងខ្ពងរៀប ចាចម្លើយកូនមានដំណាំចំការអូនចាគឺអាចមានដំណាំចំការចាដំណាំផ្សេងផ្សេងក៏បានទេកូនចាដូចជាអីគេកូនកៅស៊ូណាកូនណាដំណាំផ្សេងផ្សេងចាគ្រូដាក់ចឹងហ្មងណាចាអ្នកគ្រូឆ្លើយជាមួយកូនតែម្ដងចាដំណាំផ្សេងផ្សេងដូចជាកៅស៊ូចា ដូចជាមរិតណាកូនណាហើយនឹងមានដំណាំផ្សេងៗទៀតជាច្រើនចា៎អកគ្រូសំមុទទី5តាដំណាំហូបផ្លែអីខ្លះដែលអ្នកចូលចិត្តនេះគឺជាចម្លើយតកតងមួយកូនតែម្ដងតាកូនចូលចិត្តញ៉ាំអឺដំណាំអីខ្លះដំណាំហូបផ្លែអីខ្លះកូនចូលចិត្តញ៉ាំផ្លែឈើអីចា៎កូនឆ្លើយគ្រូឯងបានអត់គ្រូឯងកូនចូលចិត្តញ៉ាំអី ឧទាហរណ៍ថាកូនទៅចិត្តញ៉ាំខ្នុលណាកូនណាឧទាហរណ៍ណាកូនណាពូទៅឲ្យចាមានអីទៀតចានឹងមានផ្លែឈើផ្សេងផ្សេងទៀតឲ្យកូនចូលចិត្តចាអរគុណឆានកូនសំនួរទី6តាគេយកកៅស៊ូនឹងកាខ្វੇទៅលុះឯណាចាឆ្លងតាមការស្តាប់ជាមួយអ្នកគ្រូម本ណាកូន ចម្លើយកូនចាកៅស៊ូនិងកាខ្វេគេសម្រាប់នាំចេញទៅក្រៅប្រទេសណាកូនណានាំចេញទៅក្រៅប្រទេសតសំអាងចម្លើយជាមួយអ្នកគ្រូសានឡើងវិញតាជុនជាតិភៀតតិចរសនៅឯណាចាជុនជាតិភៀតតិចរសនៅតំបានកំពងរៀបតំបានប្រៃភ្នំចា រដ្ឋាជាពិសេសដូចជាខេត្តមណ្ឌលគិរីរតនគិរីណាកូនណាចាសំណួរទីតើពួកគេប្រកបរបរអ្វីខ្លះចាពួកគេមានថាជនជាតិភៀតប្រកបរបរដាំស <Dartmouth> <Das> ្រ <Christopher> <haz> ូវពោតល្ងសណ្តែកចា3តើប្រជាជននៅវាលទំនាបដាំដំឡំអ្វីខ្លះនៅពេលទឹកស្រកចាខ្ញុំយាយជួយថានៅពេលទឹកស្រកប្រជាជននៅវាលទំនាបដាំដំឡំដូចជា ពោតសំដែកលងកបាស់ឆ្នាំជក់ណាកូនណាចាសំណួរទី4តាកសិកររស់នៅក្នុងក្បុងរៀបដាំដំណាំអ្វីខ្លះកសិកររស់នៅក្នុងក្បុងរៀបដាំដំណាំផ្សេងផ្សេងចាអាចជាកៅស៊ូម ਿਰ ិទ្ធហើយដំណាំផ្សេងផ្សេងទៀតជច្រៅណាកូនណាអាចមានដំណាំចំការផងដែរចាអរគុណ5តាដំណាំហូបផ្លែអ្វីខ្លះដែលអ្នកចိုးចិត អញ្ចឹងដោយសារនេះជាសំណួរដែលទូលាយសម្រាប់កូនទាំងអស់គ្នាណាចិត្តគ្រូផ្ដល់ចម្លើយកូនតែមួយឯងក៏ប៉ុន្តែកូនអាចឆ្លើយចម្លើយបានផ្សេងទៀតទៅតាមចំណងចំណុចរបស់កូនណាឧទាហរណ៍ថាចូលចាត់ញ៉ាំផ្លែខ្នុលអញ្ចឹងណាចាអញ្ចឹងកូនអាចឆ្លើយផ្សេងពីនគ្រូទៀតសំណួរទី6តាគេយកកាស៊ូនិងកាខ្វេទៅលក់ឯណាចាអញ្ចឹងគេយកកាស៊ូនិងកាខ្វេទៅលក់ ឬ <laughs> ប្រើភាសាថាសម្រាប់នំចាញ់ទៅក្រៅប្រទេសជំនំទៅលក់នៅក្រៅប្រទេសអញ្ចឹងមិនដែរកូនទាំងអស់គ្នាកូនឆ្លើយចម្លើយបានត្រឹមត្រូវទេកូនចា៎ម៉ាសិនជាឆ្លើយបានត្រូវតែ70%កូនជាខ្មៃដែលល្អដែរគឺអ្នកដែលពូកែក្នុងការស្ដាប់ណាកូនណាចា៎ហើយបើសិនបើសិនជាកូនឆ្លើយត្រូវបានទាំងអស់កូនពិតជាខ្មៃដែលអស្ចារ្យណាចា៎អរគុណច្រើនកូនទាំងអស់គ្នាណា តើអ្នកកូនអាចបន្តទៅទៀតបានណាកូនណាឥឡូវបន្តពីអូនចាកូនកូនបានចូលរួមឆ្លើយជាមួយអ្នកគ្រូធ្វើការផ្ទៀងផ្ទាត់យើងបន្តចូលទៅអត្តប័ត្រយើងទាំងអស់គ្នាកូន ធ្វើការទៀងទាត់របស់សាស្ត្រាទៀតជាមួយអ្នកគ្រូណាកូនណាតកូនមើលមុនអ្នកគ្រូណាកូនណា កូនមើលមកកណ្ដាខៀនមុនអ្នកគ្រូកូនឲ្យអានឬក៏សੌតបណ្ដាបណ្ដាទៅកូនចា៎សំឡងមួយផ្ទាំងទៀតកូនសੌតមុនអ្នកគ្រូកូនអានក៏បានសੌតក៏បានណាកូនណាកូនមើលមកបတ်ពាក្យម្បានកូន បានសព្ទបណ្ដានៅកូនតោះកូនទាំងអស់គ្នាចាប់ដើមអានជាមួយអ្នកគ្រូតែម្ដងមកកូនណា ចាដើម្បីធ្វើការទៀងចំឡ ாய் ខតតាកូនឆ្លាតពីមកបាត់ត្រូវឬអត់កូនផលកសិកម្មនៅកម្ពុជាមើលភ្នំធំថេញរែងស្រណោះមើលព្រៃល្អស្រស់គ្រប់ទឹស្ទីជនជាតិភៀតតិច្ចរស់មូលមីចិនចំជីវីត្រាប់ដូនតាកូនស្គាល់ពាក្យថាមូលមីអត់ច្រើនណាឬនៅច្រើនប្រមូលផ្ដុំគ្នាចាជីវីនេះគឺជីវិតណាកូនណាត្រាប់មានថាយកតម្រាប់តាម ចាបកดำស្រូវពោតលងសំដែកផ្ដាល់ផលល្អអាយគបចិតដាចិតដានឹងគឺចិត្តណាកូនណាប្រម៉លផលຕົកស្រាក់កាលណាជួបជុំគ្រួសាររមរ្បាំបងប្អូនរសនៅវិលទំនាបនាំគ្នាប្រុងប្រៀបពូចដំណាំពោតសាន់ដៃលងកបាស់ធ្នាំទៅតាមចំណាំមិនឲ្យឃ្លាតព្រោះខ្លាចហួសពេលផុតរដូវតាន់ដីចូលនៅប្រព័ន្ធជីវជាតិ ក្រ ாய் ពេលទឹកស្រោចខំខ្មីខ្មៀតដាំដុះតតទៀតមិនក៏តើយឯកកសិករនៅកំពងរៀបក៏ត្រូវប្រង់ប្រៀបមិនបានដ ாய் កាណាផ្ទៀងធ្លាក់ជោកចោមហើយប្រជាយើងអើយត្រូវមនីមនីចាបន្តទៀតកូនខ្ជួររាស់ដកស្ទុំតនដើមដៃមិនកឹកយប់ថ្ងៃក្តៅរងាទោះនឿយហត់ខ្លាំងក៏ពុះពៀមនុក្រុបគ្របគ្របគ្នាប្រឹងទាំងអ នៅดำប៉ុនភ្នំភៀកអេសានដីពិតជាមានជីជាតិខ្ពស់អាចដាំកៅស៊ូបានលូតលាស់សាវម៉ៅទុរេនតែកាខ្វេសម្រាប់នាំចិញ្ចឹមក្រៅប្រទេសគុណភាពពិសេសល្អលឺគេព្រោះជាភោគផលពីស្រុកខ្មែរគុណភាពត្រូវតតែទិញកំខាននេះជារបរកសកម្មស្ទងដកដុសดำចាំជាប់ប្រាន ទៀងយកភុកផលផ្ដាល់ឲ្យបានមនុក្រគ្រប់ភូមិស្ថានខសេមខ្សានអើយអញ្ចឹងមិនដែរកូនធ្វើការទៀងតាត់ចំឡាយសាក់ល្បងទៀងតាត់មើលអ្នកគ្រូតិចមើលនេះកូននេះមើលភ្នំ THOM THENG អញ្ចឹងកន្លែងណាដែលគេនោះនៅគឺចង្អិះភេតតិចនៅតំបន់ភ្នំ THOM THENG នេះណាកូនណាភ្នំ THOM THENG ចាចាអញ្ចឹងតទៀតប្រកបរបរអីសំណួរទី2គឺនេះបកดำស្រូវពោតល្ងសម្ដាយណាកូនណាទីជាចំឡាយកូន ចាបន្តទៀតវាលទំនាបកូនសំណួរទី3នៅវាលទំនាបដំណាំអីចឹងកូនមើលកន្លែងវាលទំនាបមើលចានេះកូននេះប្រងប្រៀបពូជដំណាំកូនស្គាល់ពូជដំណាំណាកូនណាក្រពពូជចាឬក៏ពូជដំណាំដែលល្អល្អសម្រាប់ដាំដូចជាពោនសណ្តែកល្ងក្របាស់ធ្នាំណាកូនចាមានអីទៀតអត់កូនសំណួរទី4តាកសិករនៅកំពងរៀបដាំដំណាំអ្វីខ្លះចាកន្លែងពាក្យរបបកូនស្គាល់របបជីជាតិអីដីរបបដីលម្បັບដីដែលមានជីជាតិណា ចាសអីរៀបមានជីជាតិដាំត្នាំទៅល្អតែនិយាយអញ្ចឹងណាកូនចាសខំខ្មីខ្មៀតហ្នឹងគឺមានថារូតរះឲ្យតាន់ពេលវេលាចាសមានអីទៀតអត់កូនអញ្ចឹងកំពងរៀបយើងមើលកសិករនៅកំពងរៀបយកដាំតែពាក្យកសិករគឺធ្វើស្រែចម្ការមែនទេអញ្ចឹងតានេះចំឡ ாய் ដំណាំផ្សេងផ្សេងមានថាគឺសម្ដៅទៅលើដំណាំចម្ការណាកូនណាដំណាំចម្ការនឹងដំណាំផ្សេងផ្សេងទៀតដូចកស៊ូមរិទ្ធអីចឹងណាកូនចាសបន្តសំណួរទៅទី5 ជាសំណួរដែលអ្នកគ្រូបច្ច័កសាំងល្បីជាសំណួរដែលទូលាយទៅតាមចំណងចំណូលចិត្តកូនកូនសរសេរឲ្យវិញក៏បានដែរឲ្យតកតងជាមួយដំណាំហូបផ្លែណាកូនណាហើយទី6គឺយកកស៊ូនិងកខ្វេតលក់ចូលកូនមើលនៅខាងណានេះសម្រាប់នាំចិញ្ចឹមក្រៅប្រទេសណាកូនណាកស៊ូសមមកទូរិនតែកខ្វេសម្រាប់នាំចិញ្ចឹមក្រៅប្រទេសចា៎អញ្ចឹងមិតថាចម្លើយរបស់យើងគឺត្រឹមត្រូវអត់ហើយណាកូនណាចាមានពាក្យណាពិបាកសម្រាប់កូនដែលថាមិនយល់លេខ ច ja, yeah. yeah. rat... ាំមនីមនីនឹងលឿនរหัสតនចិត្តរូតរះចានេះស្កប់២ទៀតកូនជីជាតិចាភោគផលចាផលដែលយើងទទួលបានកូនចាគុណភាពផ្សេងខ្សានគឺភាពសុខសบายមែនទេកូនភាពសុខសบายត្រជាក់ត្រជុំចាមានសភមង្គលចាចាអរគុណចាកូនទាំងអស់គ្នាអំបញ្មិញក៏មកផ្ទៀងចំឡ ாய் ជាមួយអ្នកគ្រូចាបានអានជាមួយអ្នកគ្រូណាកូនណាឥឡូវសោតជាមួយអ្នកគ្រូចាណាកូនណា ប័ណ្ណពាក្យប៉ុន្មានកូននេះរាប់ជាងមើល1 2 3 4 5 6 7មែនទេចឹងប័ណ្ណពាក្យប៉ុន្មានកូនចាគឺប័ណ្ណពាក្យ7ណាកូនណាតោះឥឡូវចាប់ផ្ដើមកូនចេះប័ណ្ណពាក្យ7ទាំងអស់គ្នាសង្ឃឹមថាចេះ2ហើយនឹងសូត្របានព្រោះជាអ្នកគ្រូណាកូនណាចាផលកសិកម្មនៅកម្ពុជាមើលភ្នំធំថេងរែងស្រណងមើលព្រៃល្អស្រងគ្រប់ទឹះទី ជុនចិត្តភាកតិយរស់មូលមីចិញ្ចឹមជីវិតត្រំដូនតាបុកดำស្រើពូតនឹងសੰដែងផ្ដាល់ផាន់ល្អឯងកបចតដាប្រមូលផលទុកស្ណាច់ការណាជួបជុំគ្រួសាររុំរបាំបងប្អូនរស់នៅវិលទំនៀប នាំគ្នាប្រំព្រៀបពុញដំណាំអូតសាន់ដៃលងើកប ба ឆ្នាំទៅតាមចំណាំមិនអោយឃ្លៀតព្រោះខ្លាចហ៊ោះពេលផុតរដូវតាន់ដីសល់នៅរបបជីជាតិក្រ ாய் ពេលទឹកស្រងខំខ្មៃខ្មៀតដាំដុំតទៀតមិនកិនតៃ ឯកង្សិកោនៅកំពងរៀបក៏ត្រូវប្រង់ប្រៀបមិនបានដោយកាណាភ្លៀងធ្លាក់ជោកចោមហើយប្រជាយើងអើយត្រូវមនីមនីាខ្ជួររស់ដកស្ទ ung តាន់ដើមដៃមិនគិតយប់ថ្ងៃក្តៅរងា ទួ្នឿយហត់ខ្លាំងក៏ពុពីរមនុងគ្រប់គ្រប់គ្នាប្រាំងទាំងអងនៅដំបនភ្នំភិអងអៃសានដីពិតជាមានជីជាតិខ្ពស់អាចដាំកៅស៊ូបានលូតលាស់សៅម៉ៅទុរេនតែការខ្វែ សម្រាប់នំចាញ់ក្រៅប្រតេញគុណភាពពិសេសល្អលឺគេព្រោះជាភោគផលពីស្រុកខ្មែរគុណភាពត្រូវតៃទិញកុំខាននិញជារបកង្សកំស្ទុងដងដោតដាក់ចាំចុប្រាន ទៀងយងភោកផលផ្ដលឲ្យបានមនុស្សគ្រប់ភូមិស្ថានខ្សេខ្សានអើយអរគុណច្រានកូនទាំងអស់គ្នាអ្នកគ្រូសូត្រអក្សរពុរុសហ្នឹងមែនទេដោយសារតាអ្នកគ្រូស្អកអាយសង្ឃឹមថាកូនសូត្រពុរុសជាអ្នកគ្រូណាកូនណាចាអរគុណច្រានអញ្ចឹងមុននឹងមុននឹងបញ្ចប់មេរៀនអ្នកគ្រូមានលំហាត់ជូនកូនណាចាមានលំហាត់ជូនកូនណាកូនណាចា ចង់ចូលរួមមើលអ្នកគ្រូមើលថាតើអ្នកគ្រូនឹងមានរំハត់អីឲ្យកូនធ្វើនៅថ្ងៃនេះកូនតាមដល់បន្តជាមួយអ្នកគ្រូនៅកូនណាចាតើតាមអើមើលរំハត់ទាំងអស់គ្នាកូន លំ habitat នៅតំបន់ទីតំបន់ទី111មានណាកូនណាលំ habitat នៅតំបន់ទី110និង111កូនមើលមុនអ្នកគ្រូបានណាកូនណាសភើគោលភាសាខ្មែរថ្នាក់ទី4នៅតំបន់ទី110និង111ណាកូន ចាំណាកូនទាំងអស់គ្នាលំហានតំព័ទី110 111កូនតអានជាមួយអ្នកគ្រូកូនលំហានកតាកំណាប់នេះនិយាយអំពីអវ័យកំណាប់នេះនឹងកំណាប់ណាកូនគឺកំណាប់ដែលកូនសੌតជាមួយអ្នកគ្រូអ ඹ ាញ់មិញហ្នឹងណាអញ្ចឹងគេប្រាប់ពីថាកំណាប់នេះគឺកំណាប់ដែលកូនសੌតជាមួយអ្នកគ្រូហ្នឹងចា បាទកម្មណាប់នេះនិយាយអំពីអវ័យចូលជ្រើសចម្លើយមួយសំស្របចា៎មេត្តាចម្លើយមានទាំងអស់ហ្មងកូនរកជាមួយអ្នកគ្រូកូន1 2 3ក៏ប៉ុន្តែគេឲ្យយកកូនយកចម្លើយត្រូវតែមួយទេណាកូនណាចា៎លេខ1ផលកសិកម្មនៅតាមតំបន់នានាចា៎លេខ2សម្រស់ទេសភាពនៅតាមតំបន់នានាចា៎ទី3 របៀបប្រកបអាជីវកម្មរបស់ជនជាតិយើងចាកូនគិតតិមើថាមួយណាជាចំណ័យត្រឹមត្រូវគំទៅតាមខ្លឹមសារដែលយើងសੌតអំបញ្ញមិញចំណងជើងយើងអំពីអីកូនមើលណាកូនត្រូវឆ្លាតណាផ្ទៀងចំណងជើងជាមួយនឹងអត្ថន័យនេះចាគិតតិតើកូនណាមួយនីតិ ចាអរគុណចាន់កូនប៉ះចាប់ផ្ដាំផ្ទៀងត្រាត់ចម្លើយជាមួយអ្នកគ្រូកម្មណាបនេះនិយាយអំពីចា1ផលកសិកម្មនៅតាមតំបន់នានា2សម្រស់ទេសភាពនៅតាមតំបន់នានា3របៀបប្រកបអាជីវកម្មរបស់ជនជាតិយើងចម្លើយត្រឹមត្រូវគឺចម្លើយទេចាចម្លើយទីប៉ុន្មានកូនចាគឺចម្លើយទី1ណាកូនណាចាទី1គឺជាចម្លើយត្រឹមត្រូវ ចាសកូនមិនធ្វើបានត្រូវទេទាំងអស់គ្នាចាសង្ឃឹមថាកូនធ្វើត្រូវទៅកូនណាអង្គកូនបន្តចូលលំហាត់ខកូនខចូលប្រាក់ពាក្យជួននៅក្នុងវគ្គទី1និងវគ្គទី2នៃកំណាបអញ្ចឹងមានថាលំហាត់នេះគេដកស្រង់យកតើវគ្គទី1វគ្គទី2មកឲ្យកូនទេណាកូនណាអញ្ចឹងកូនត្រូវចាំថាគ្រប់កំណាបទាំងអស់គឺតែងតែមានការជួនក្នុងវគ្គនិងការជួនឆ្លងវគ្គអញ្ចឹងគណៈបងចាប់ដល់សញ្ញាខណ្ឌមួយឲ្យឈ្មោះថាវគ្គណាឬក៏លបាក់ណាកូនណាចា មកជម្រាបអ្នកគ្រូក៏បន្តជាមួយអ្នកគ្រូអាមសិនចាំកូនធ្វើណាកូនណាចាវគ្គទី1មើលភ្នំធំថេងរែងសរណោះមើលព្រៃល្អស្រស់គ្រប់ទិសទីជន់ជាតិភាកតិច្ចរស់មូនមីចិញ្ចឹមជីវិត្រាប់ដូនតាជីវិនឹងគឺចិញ្ចឹមជីវិតអូខេជីវិគឺជីវិតណាកូនណាវគ្គទី2បុកดำស្រូវពោតដងងសណ្តែកផ្ដាល់ផលល្អឯក ꦏ ជដាប្រម៉ូតផលຕົកស្រេចកាណាជួបជុំគ្រូសាររំរបាំ ចា៎លោកកូនអាននីខ្លួនឯងហើយកូនគិតទាំងអស់គ្នាមើលថាតើពាក្យណាជួនជាមួយពាក្យណាក្នុងវគ្គទី1ចាក្នុងក្នុងវគ្គណាហើយឆ្លងវគ្គទៀតចាតោះនីគ្រូជួនកូន3នាទីកូនយកខ្មៅដៃគូសពីក្រាមពាក្យតែម្ដងមកកូនឧទាហរណ៍ថាពាក្យស្រណោះចាអញ្ចឹងពាក្យស្រណោះជួននឹងពាក្យអីកូនចាស្រណោះជួននឹងពាក្យអីកូនកូនអាចគូសចឹងណាប្រាខ្មៅដៃគូសនៅកូនណា ជំនួញនឹង២អីមើលភ្នំ thom theng រែងស្រណោះមើលព្រៃល្អស្រោះឃើញស្រណោះជូននឹងពាក្យថាស្រោះកូនប្រាខ្មៅដៃក្នុងការគោះចានេះនិកគ្រូគាត់បានបង្ហាញគំរូកូនមួយទៅចាប់ដើមធ្វើ5នាទីកូន ចាអរគុណចាន់កូនទាំងអស់គ្នាតោះបន្តផ្ទឹមបន្តចម្លើយជាមួយអ្នកគ្រូណាកូនណាតោះតជាមួយអ្នកគ្រូស្រណអាចនៅកាន់តែច្បាស់អ្នកគ្រូគូនិយាយតែម្ដងទៅជាមួយនឹងពាក្យថាស្រោះតែកូនមិនយល់តាមអ្នកគ្រូក៏បានដែរណាកូនណាកូនគ្រាន់តែគូក្រុមពាក្យមកចាជួនស្រណជួនជាមួយនឹងស្រោះចាជួនក្នុងវកណាកូនណាបន្តទៀតកូនពាក្យ ទឹស្ទីទឹស្ទីកុំពាត់មួយជួនជាមួយនឹងអីខ្លះជួននឹងពាកអីកូនចាទឹស្ទីគឺជួនជាមួយនឹងពាកចាមានអីខ្លះកូនគឺ GV ណាកូនណាជួននឹងពាក GV ចាជួននឹងពាកទៀតកូនជួននឹងពាកថាមីណាកូនណាចាមូលមីមូលមីមីមានរណាកូនណា ស្រนาะជួននឹងពាកស្រទឹទីជួននឹងពាកមូលមីនឹងពាកជីវណាកូនណាបើប៉ុណ្្នឹងគេឲ្យឈ្មោះថាជួនក្នុងវគ្គប័ត្រពាក7ដូចគ្នានេះគ្រូបន្តតែម្ដងសណ្ដែកជួននឹងអីកូនអៃចាជួនក្នុងវគ្គណាកូនតាមដានជាមួយអ្នកគ្រូកូនឲ្យច្បាស់ណាដើម្បីខែទៅជាកូនសិស្សដែលពូកាយណាកូន សੰដាយជួនជាមួយនឹងពាក្យថាឯកចា៎អ្នកកូនមើលតមកទៀតចតដាជួននឹងអីកូនចតដាចតដាជួនជាមួយនឹងពាក្យថាព្រួសាណាកូនណាដាជាមួយនឹងសាហើយជួនជាមួយនឹងពាក្យថាមាចា៎ ចឹងកូនមកចំណាប់ជួននេះកាលណាកូនចេះចាំពីចំណាប់ជួនវគ្គទី1ណាវគ្គទី2វគ្គទី3បន្តរហូតដល់វគ្គចុងក្រោយគឺក្នុងវគ្គជួនដូចគ្នាត代ទាំងអស់កូនត្រូវចាំណាកូនណាក្បួនច្បាប់កំណាប់គឺអញ្ចឹងណាចាកូនចាំតាមរបាស់ឲ្យច្បាស់លាស់មកនេះថាផ្ជាងទី7នៃអឺឃ្លាទី1ជួនជាមួយនឹងអីកូនផ្ជាងទី4នៃឃ្លាទី2អញ្ចឹងណាកូនណាកូនចាំណាកាលណាកូនចាំរបៀបជួនក្នុងវគ្គទី1គឺវគ្គទី2ទី3 4រីទាំងអ ឥឡូវចាប់ដើមឆ្លងវគ្គវិញជួនឆ្លងវគ្គកូនមើលមើលថាពាក្យណាជួននឹងពាក្យណាតើវគ្គទី1មកវគ្គទី2ពាក្យណាជួនពាក្យណាកូនកត់តិចមើលកូនកូនហៅមើលពាក្យឃើញនៅកូនចាគឺពាក្យដូនតាជួននឹងអីកូនជួនជាមួយនឹងចិត្តតានេះដែរចាជួយគ្រូគូ ឥឡូវឆ្លងពីសញ្ញាខណ្ឌមួយមកសញ្ញាខណ្ឌមួយទៀតណាកូនណាឲ្យឈ្មោះថាការចងឆ្លងការជួនឆ្លងឆ្លងវគ្គណាកូនគឺការជួនឆ្លងវគ្គតោះសូមអានជាមួយអ្នកគ្រូស្រนาะជួនជាមួយនឹងពាកស្រ tilde ទីជួននឹងពាកមូលមីនិងពាក G V ជួនក្នុងវគ្គទី1ចាពាកដូនតានៅវគ្គទី1ជួនជាមួយនឹងពាកចតដានៅក្នុងវគ្គទី2ណាកូនណា ក៏និយាយពីព្យឿនេះខ្លួនឯងចាពាកសំដាយជួនជាមួយនឹងពាកថាអែកចាពាកចតដាជួនជាមួយនឹងពាកថាណានិងពាកថាគ្រួសារចំណាប់ជួននោះគឺដដែលដដែលដដែលទេណាកូនណាដូចដូចគ្នាអញ្ចឹងកូនត្រូវចាំកូនចាំតែចេះច្បាស់តែក្នុងវគ្គទី1ហើយនឹងអាចកន្លែងឆ្លងវគ្គមួយទៀតមកគឺកូនដូចគ្នាទាំងអស់ទៅລະបាសក្រោមក្រោមណាកូនណាចាអរគុណចានកូនទាំងអស់គ្នាចាអញ្ចឹងថ្ងៃនេះ មេរៀនយើងអំពីអំពីអីកូនអំពីការស្ដាប់ផលកសិកម្មនៅកម្ពុជាតំព័រទី110និង111ចាប់ហើយនៅកូនណាចាឲ្យអ្នកគ្រូសង្ឃឹមថាកូនកូននឹងអាចបន្តពីស្ដាប់ហើយចូលរួមអានចូលរួមសੌតហើយនឹងអាចយល់ច្បាស់ថាតើប្រទេសកម្ពុជាយើងមានផលកសិកម្មអីខ្លះកូនដឹងទេកូនណាចាឲ្យកូនអាចនិទានអំពីរឿងរ៉ាវហ្នឹងប្រាប់មិត្តភ័ក្ដិបានអីកូនប្រាប់ប៉ាម៉ាក់បានទេកូនអាចនិយាយបានថា ជំនាញផ្ទៃរនៅឯណាពួកឯងបានហេះចាឲ្យប្រកបរបរអីវិលទំនាបគេដាក់អីខ្លះពងរៀបដាក់អីខ្លះណាកូនណាចាអរគុណច្រើនកូនអញ្ចឹងមុននឹងបញ្ចប់មេរៀនអ្នកគ្រូមានតិចការផ្ទះឲ្យកូនធ្វើមួយសុំជួមរួមធ្វើទាំងអស់គ្នាកូន ចាកូនអានមុនអ្នកគ្រូមកកូនអានមុនអ្នកគ្រូណាកូនណាតោះចូលរួមអានជាមួយអ្នកគ្រូបន្តិចមកកូនកិច្ចការនៅផ្ទះចូលកូនកូនតែងកំណត់ប័ណ្ណពាក7ឲ្យបាន2របាស់អំពីដំណាំស្រូវដោយសារមិញយើងបានរៀបអំពីផលកសិកម្មម៉ែណែអញ្ចឹងកសិកម្មមានច្រើនណា ចាកសិកាមគឺការធ្វើស្រែចំការមានតាំងពីស្រូវក្នុងដំណាំចំការផ្សេងៗអញ្ចឹងអ្នកគ្រូបើកទូលាយមួយបើកទូលាយផ្លូវចិត្តមួយឱ្យកូនតែងអំពីដំណាំស្រូវអញ្ចឹងកូនចង់ងាយអំពីពេលវេលានៃការដាំស្រូវក៏បានងាយអំពីងាយទៅអត់ដែលតោងមួយស្រូវចា៎ហើយបត់ពី7តែកឱ្យបាន2របាស់នៅកូនណាហើយដើម្បីឱ្យកាន់តែច្បាស់អ្នកគ្រូមានចំណាក់ជួនជួនកូន ចំណាប់ជួនទាំងអស់គ្នាកូនមើលទៅកូនណាកូនផ្កទៀងមើលដូចគ្នាអកូនចំណាប់ជួនបកពី7នេះភៀងទី7ជួនជាមួយនឹងភៀងទី4ចា៎ ជ <laughs> ើងទី7នេះកូននេះទឹស្ទីជួនជាមួយនឹងអីចាប់ជើងទី7ហើយជួនជាមួយជើងទី4នេះអើកូនណាដូចគ្នាអើកូនចាហើយឆ្លងវែកចានេះជើងទី7តានេ Chà, <laughs> felony, Chà, ះជួនជ ch ាមួយនឹងដានេះចានេះឆ្លងវែកណាមានថាឆ្លងពីសញ្ញាខណ្ឌមួយទៅសញ្ញាខណ្ឌមួយទៀតចានេះកូននេះមិនដាច់ទាំងអស់គ្នាបានអីកូនច្បាស់ទាំងអស់គ្នាអើកូននៅពេលដែលកូនតាំងកូនអាចប្រែចំណាប់ជួនអញ្ចឹងមកកូន ដាក់เลข1 2 3 4 5 6 7អញ្ចឹងមកហើយកូនអាចសរសេរពាក្យពីក្រោមដើម្បីយកពាក្យជួននេះករុណានេះឲ្យជួនមួយត្រង់នេះកូនណាចាឲ្យជួនគ្នាចាពាក្យសោសម្លេងណាមានឫសំដៀងសំដៀងគ្នាអាចយកមកបានណាកូនណាអរគុណចាន់កូនទាំងអស់គ្នាតោះមុនពេលនឹងបញ្ចប់មេរៀនអ្នកគ្រូគាត់ថាថ្ងៃហ្នឹងយើងបានសោរកំណាប់ឲ្យច្បាស់មែនតើប្រហែលជាអាចមានណាអារម្មណ៍ថាຫນឿយហត់បន្តិចណាមែនទេតោះមុននឹងបញ្ចប់មេរៀនលេងល្បែងមួយមួយអ្នកគ្រូតោះ con ảnh nghiệp chơi tiếng máu nó con ណា cha ngày mốt cứ dương ban lên đài cắt trăng kế mấy nên cha té đài cắt trăng kế cha lâu này cô ban hành chúng con អំពី ca té đài cầm trôi bình mò đong con sợ cầm trôi tặng anh kia cha nếu đi chơi ឆ្នាំ khmai ឬមួយក៏ biến vịthí bôn om túc ឬក៏ vịthí bôn niên niên đài quan trọng ban cầm trôi mấy nên cha lâu mơ này cô tha ta té đài cầm trôi nấng cứ thờ mạch khla cha chấp đảm nó con ណា mơ này cô sân ណា hãy ngập chờ xuống hay mọn đệ cô săn จ้า1 2 3บึ้ง1 2 3บึ้ง1 2 3บึ้ง thom ជាងគេนะមិនដែរកូនតោះងើបឈរឡើងហើយធ្វើជាមួយអ្នកគ្រូតោះអ្នកគ្រូរាប់ជូន1 2 3บึ้ง1 2 3บึ้ง1 2 3บึ้งอ่ะកូនចាំកូនធ្វើខ្លួនឯង ចាអរគុណច្រើនកូនណាចឹងមានយើងចាប់ហើយកូនចាកំផ្លិតយើងកិច្ចការផ្ទះទៅធ្វើឲ្យបានគ្រប់គ្នាកិច្ចការដែលរៀនពីចងាយជាមួយអ្នកគ្រូយកទៅធ្វើឲ្យបានគ្រប់គ្រប់គ្នានៅកូនណាធ្វើធ្វើខ្លួនជាសិស្សល្អចាហើយធ្វើខ្លួនជាកូនល្អគឺកូនត្រូវជួយធ្វើកិច្ចការផ្ទះណាកូនណាជួយធ្វើកិច្ចការនៅផ្ទះដូចជាដំាយទៀងចានណាកូនណាបើឆ្ងាញ់តែពេលដំាយកុំឲ្យចូលទៅតែឯងណាខ្លាចណា ក <tiếng dot diyorsun Gregory> <mess Anyway, cười> ្រៃភ្លើងអក្សរសាស្ត្រផ្សេងផ្សេងចាអញ្ចឹងនៅពេលប៉ាម៉ាក់គាត់នៅកូនអាចចូលទៅជួយគាត់បានណាកូនណាចាបោកខោអាវជូតទឹកអាចបានហ្នឹងមែនទេកូនហើយនឹងកំភ្លើតក្នុងការធ្វើកិច្ចការដែលអ្នកគ្រូលោកគ្រូកូនដាក់ឲ្យធ្វើនៅសាលាហីណោះចាមានកដកកិច្ចការកូនបានទទួលឲ្យនៅកូនអ្នកគ្រូកថាកូនបានធ្វើឲ្យនេះពេលកន្លងមកណាសូមបន្តការធ្វើកដកកិច្ចការជាមួយលោកគ្រូអ្នកគ្រូបន្ទុកថ្នាក់នៅតាមសាលារបស់កូនរៀងៗខ្លួនណាកូនណា ចាហើយ compleat មួយទៀតនោះគឺត្រូវធ្វើអនាម័យចាការសម្អាតខ្លួនប្រានມັນត្រឹមតែលាងសម្អាតដៃគឺខ្លួនប្រានជើងមួយទឹកដុសសាប៊ូឲ្យស្អាតកាត់កញ្ចក់ឲ្យគ្លីៗណាកូនណាចាអរគុណច្រើនកូនទាំងអស់គ្នាសម្រាប់ការចូលរួមរៀនជាមួយអ្នកគ្រូនាងថ្ងៃនេះចាជូនពរកូនទាំងអស់គ្នានិងក្រុមគ្រួសារមានសុខភាពល្អណាកូនណាហើយកូនទាំងអស់គ្នាខ្លាចទៅជាក្មេងឆ្លាតទាំងអស់គ្នាអរគុណច្រើនកូនជំរាបលា